សួស្តីលោកតាលោកយាយពូមីងបងប្អូនកូនក្មួយទាំងអស់ដែលស្រឡាញ់គេដូនតាដែលបានបន្សល់ទុកនៅថ្ងៃនេះខ្ញុំនឹងកាយហេងរួមនឹងមិត្តពីរអ្នកទៀតបានទៅសិក្សាស្វែងយល់ពីប្រាសាទបុរាណយើងជាច្រើននៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យ រួមទាំងប្រាសាទមួយនេះផងដែលអ្នកភូមិអ្នកស្រុកនៅតំបន់នោះហៅឈ្មោះប្រាសាទនេះថាប្រាសាទភ្នំកូនខ្លែងឯអ្នកខ្លះទៀតហៅថាប្រាសាទកូនខ្លែងប្រាសាទនេះកសាងនៅលើកំពូលភ្នំដ៏តូចមួយតែម្ដងសូមទស្សនាបន្តជាមួយនឹងខ្ញុំបន្ថែមទៀតបាទ ប្រាសាទភ្នំកូនខ្លែងបានកសាងពីថ្មបៃក្រៀមមានប្រាង្គ3ចំហមុខទៅទិសខាងកើតតែប្រាង្គពីទៀតបានបាក់រលំជាងពាក់កណ្ដាលទៅហើយសំណង់ថ្មបៃក្រៀមនៅរាយប៉ាយពីពេញទីទួលប្រាសាទនៅលើកំពូលភ្នំនេះ ភ្នំនេះយើងអាចជិះម៉ូតូទៅដល់ទីប្រាសាទតែម្ដងបាទសូមអញ្ជើញទស្សនាបន្តបាទ យោងទៅតាមសំណង់ប្រាសាទនិងរូបចម្លាក់រួមនឹងសិល្បៈដែលបានឆ្លាក់បន្សល់ទុកនៅប្រាសាទភ្នំកូនខ្លែងបានកសាងនៅពាក់កណ្ដាលសតវត្សរ៍ទី10នៃគ្រិស្តសករាជដើម្បីឧទ្ទិសថ្វាយដល់អាទិទេពនៅក្នុងសាសនាហិណ្ឌូដែលដូនតាយើងលោកគោរពបូជាពីសម័យមុន បាទរូបចម្លាក់ពិតជានៅល្អភាកច្រើនរួមទាំងធម្មជាតិដ៏ស្រស់ត្រកាលនៅជុំវិញប្រាសាទផងដែរនៅរដូវភ្លៀងតែគួរឲ្យស្ដាយនោះគឺប្រាង្គទាំង3នៅសល់តែមួយនេះដែលយើងអាចឃើញរូបចម្លាក់ដ៏ស្រស់ស្អាត គួរឲ្យស្ដាយគួរតែថែរក្សានៅរបស់ដូនតាយើងបាទសូមបន្តទស្សនាបន្ថែមបាទ
Prasat Phnom Kon Khleng thật nơ phùm Kon Khleng khum bao cha sọc phnom sọc khát bồn tiên mình chì bạc xong thay ông nọ cốn bà đòi bóng phô ôn tiếng ớt đại bàn tạm đán tù sở ná nơ video ní nâng Prasat bồ ràn dương đại bàn bần xoal tục nâu bạc xong chùm riêp lia bạc chúc nê nơ video bần tọp tiết bạc bye bye.